ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃអង្គារទី14ខែមីនាឆ្នាំ 2017ដែលផ្សាយឡើងពីវិទ្យុ VAYO FM 105.5រាជធានីភ្នំពេញផ្សាយបន្តទៅ102.5ខេត្តព្រះសីហនុនិងប៉ែ 88.5 FM ដតខមយើងខ្ញុំសូមណបដជូនលោកអ្នកនៅព័ត៌មានជាតិអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពិស្ដានាងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេត្តាការនៃព័ត៌មានជាមុនសិន នយោបាយដណ្ដើមយកគុណសម្បត្តិបាត់ពីការដំឡើងប្រហែលមន្ត្រីរាជការដែលសង្ឃឹមរបស់មន្ត្រីសិមនុស្សទាំង4រូបប្រៀបដូចអំបិលត្រូវទឹកម៉ាឡេស៊ីខកខ្លួនមនុស្ស7នាក់សង្ស័យជាប់ពាក់ព័ន្ធនឹងក្រុមរ៉ាអ៊ីស្លាមក្រុមបាតកោផ្ទុះការតវ៉ាក្រោយរដ្ឋាភិបាលហូឡង់ហាមមិនឲ្យរដ្ឋមន្ត្រីតូគីចូលប្រទេសខ្លួន ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ ចាប់ប្រិមមិនស្ដាប់ជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើអ្នកនយោបាយដណ្ដើមយកគុណសម្បត្តិពីការដំឡើងប្រាក់ខែមន្ត្រីរាជការក្នុងវគ្គផ្សព្វផ្សាយផ្ទៃក្នុងគោលនយោបាយអធិភាពសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅខេត្តកំពង់ចាមការពីថ្ងៃទី13ខែមីនាលោកគុំសុខាថ្លែងអះអាងថាគណៈបកប្រឆាំងក៏មានគុណសម្បត្តិក្នុងការធ្វើឲ្យប្រាក់ខែមន្ត្រីរាជការកើនឡើងដែរដោយឡែកលោកសុអសានថាការឡើងរបស់
ក៏ប៉ុន្តែគឺជាជំរើសដែលអាចជំរុញឲ្យកាន់តែប្រសើរឡើងក្នុងការផ្តល់ផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋបើទោះបីជាគណៈបកនយោបាយនោះមិនទាន់ឈ្នះក៏ដោយក៏អាចនាំឲ្យមានការផ្លាស់ប្តូរជាវិជ្ជមានដែរនេះជាការលើកឡើងរបស់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិក្នុងន័យនេះលោកកឹមសុខាអះអាងថា ចាស់ដែនកាលពីឆ្នាំ2013ជាកូននយោបាយគណៈបកសង្គ្រោះជាតិថានឹងដំឡើងប្រាក់ខែជូនមន្ត្រីរាជការឲ្យបានយ៉ាងតិច1លានរៀលកាលនោះគេថាធ្វើមិនបានតែឥឡូវស្រាប់តែកំពុងតែធ្វើបានលោកបន្តថាមានឧទាហរណ៍ជាច្រើនទៀតដូចជាការបញ្ចុះតម្លៃអគ្គិសនីជាដើមជាការកត់សម្គាល់ការថ្លៃរបស់ប្រធានគណៈបកប្រឆាំងដូច្នេះហាក់ចង់បង្ហាញថាគណៈបករបស់ខ្លួនក៏មានគុណសម្បត្តិក្នុងការធ្វើឲ្យប្រាក់ខែមន្ត្រីរាជការឡើងជាបន្តបន្ទ
ប្រាក់ខែរបស់ប្រវត្តិទាំងអស់នឹងទទួលបានយ៉ាងតិច 1 លានរៀលនៅឆ្នាំ 2018លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលើកឡើងថាការថ្លែងរបស់លោកគឹមសុខាគ្រាន់តែជាការកេងចំណេញនយោបាយប៉ុណ្ណោះលោកបញ្ជាក់ថាគោលនយោបាយរបស់គណៈបកប្រឆាំងគ្មានឥទ្ធិពលអ្វីទៅលើការងាររបស់រដ្ឋាភិបាលឡើយព្រោះដូចជាការដំឡើងប្រាក់ខែមន្ត្រីរាជការរួមទាំងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋ ការនិយាយមកកម្មសខាវាគ្រាន់តែជាការឆ្លៀតកេងចំណេញយកខាងនយោបាយថាជាស្នាដៃរបស់ខ្លួនតាមពិតជាលទ្ធផលការងាររបស់គណៈបកប្រជាជននិងរដ្ឋាភិបាលកម្ពុជាទេបានមិនបាច់ឆ្លើយទេព្រោះគាត់ថាអត់ធ្វើកាលពីពេលថ្មីៗនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាការដំឡើងប្រាក់ខែសម្រាប់មន្ត្រីរាជការនិងកម្លាំងប្រដាប់អាវុធជាការដំឡើងលុយពិតជាក់ស្ដែងមិនដូចការដើរសន្យាខ្ចលរបស់បុគ្គលមួយចំនួននោះឡើយក្រៅពីការដំ
ដែលមានចំនួនមន្ត្រីរាជការទាំងអស់អាចកើនដល់ជាង1លានរៀលនៅដើមឆ្នាំ2013ខាងមុខដោយការក្រុងតុកការពីព្រឹកថ្ងៃទី13ខែមីនាតុលាការកំពូលបានបើកសវនកម្មលើសំណុំរឿងសំណើក្រៅខុំរបស់មន្ត្រីការពារសំណួរអាតហុកក្រោយពីការប្រកាសពន្យាពេលពីសប្តាហ៍កន្លងមកហើយ យ៉ាងណាក្តីនៅព្រឹកថ្ងៃទី13ខែមីនាក្តីសង្ឃឹមរបស់មន្ត្រីសង្គមស៊ីវិលទាំង4រូបបែរជាអាសាបង់ដោយសារតែតុលាការកំពូលបានចាត់សេចក្តីសម្រេចរបស់តុលាការទុកជាបានការនិងបានប្រកាសដំកល់សារីកាសំណើក្រៅឃុំជាបន្តទៀតចាប់ប្រិយមេអ្នកស្ដាប់ជាទីគោរពយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយជាសុជាតានីពេលបន្តិចទៀតនេះ
ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ដែលលោកផៃសិផានច្រានចោលពីចចាំរំរាមថាលោកសុកអានទទួលមរណភាពជាការឆ្លើយតបនឹងពាក្យចចាំរំរាមមួយចំនួនពាក់ព័ន្ធទៅនឹងដំណឹងស្ថានភាពជំងឺលោកសុកអានរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីថាមានសភាពទ្រុឌទ្រោមខ្លាំងហើយបានទទួលមរណភាពនោះលោកផៃសិផានបានបញ្ជាក់នៅលើទំព័រ ខ្ញុំសូមច្រានចោលនៅព័ត៌មានដែលបានលើកឡើងថាអាយ៉ដំបណ្ឌិតសភាចាសុខអានបានទទួលមរណភាពនៅក្នុងកាលៈទេសៈនេះខ្ញុំទទួលព័ត៌មានពីសមាជិកក្រុមគ្រួសាររបស់អាយ៉ដំបណ្ឌិតសភាចាសុខអានបានប្រាប់ថាជារឿងមិនពិតនោះទេនេះគ្រាន់តែជាពាក្យចចាមអារ៉ាមតាមបណ្ដាញផ្សព្វផ្សាយសង្គមសូសលមីឌីតែប៉ុណ្ណោះដែលតែងតែប្រមាថដល់អាយុជីវិតថ្នាក់ដឹកនាំកំពូលក្នុងរយៈពេលកន្លងមក ការចុះផ្សាយរបស់សារព័ត៌មានក្នុងស្រុកមួយដែលបានស្រង់សម្ដីមន្ត្រីជាន់ខ្ពស់មួយរូបដែលស្និទ្ធនឹងក្រុមគ្រួសាររបស់លោកសុកអានគឺបានឲ្យដឹងថានៅពេលស្ថានភាពជំងឺរបស់លោកសុកអានមានភាពល្អប្រសើរហើយត្រូវបានបញ្ជូនចេញពីមន្ទីរពេទ្យក្នុងប្រទេសបារាំងមកព្យាបាលនៅប្រទេសសិង្ហបុរីវិញការផ្លាស់ប្ដូរកន្លែងព្យាបាលនេះគឺដើម្បីងាយស្រួលក្នុងការសុំយោបល់និងការសម្រេចចិត្តពីមន្ត្រីក្រោមអវ៉ាត់ឬកិច្ចការងារមួយចំនួនព្
ជំងឺអវ័យនោះទេ ព័ត៌មានជាតិជាបន្តនៅគឺសហជីពយកឃើញផ្ទុយគ្នាចំពោះច្បាប់សហជីពថ្មីដែលបង្កើតឡើងបានចិត្តមួយឆ្នាំក្រោយពីច្បាប់សហជីពត្រូវបានសភាអនុម័តចិត្តមួយឆ្នាំរួចមកគឺសង្កេតឃើញថាបញ្ហាកកកតកម្មបាតកម្មនៅតាមរោងចក្រសហគ្រាសហាក់មានសភាពស្ងប់ស្ងាត់មួយរយៈតែយ៉ាងណាក្តីច្បាប់ស្តីពីសហជីពនេះក៏ត្រូវបានប្រធានសហជីពមួយចំនួនយកឃើញផ្សេងគ្នាលើការអនុវត្តច្បាប់នេះផងដែររីឯការព័ត៌មាននេះជួយឲ្យថុយធេរ
6កន្លងទៅក្រោយពីច្បាប់នេះត្រូវបានអនុម័តលោករដ្ឋមន្ត្រីក្រសួងការងារធ្លាប់បានអះអាងថាច្បាប់សហជីពនេះនឹងបង្កើនចំនួនសហជីពឲ្យកាន់តែច្រើនថែមទៀតនឹងអាចកាត់បន្ថយបញ្ហាបាតកម្មនិងកោតកម្មដើម្បីធ្វើឲ្យមានសុខដុមរមណីយកម្មផ្នែកទំនាក់ទំនងវិជ្ជាជីវៈនៅក្នុងសង្គមកាន់តែប្រសើរឡើងផងដែរទោះជាយ៉ាងណាក៏ដោយលោកជាមុនីទីប្រឹក្សាសហជីពសេរីកម្មករបានថ្លែងថាច្បាប់ស្ដីពីសហជីពថ្មីនេះមានភាពរើសអើងចំពោះសហជីពណាដែលមិនគាំទ្ររដ្ឋាភិបាលលោកជាមុនីបានប្រៀបធៀបច្បាប់ស្ដីពីសហជីពថ្មីនេះទៅនឹងច្បាប់ស្ដីពីគណៈបកនយោបាយដែរដោយលោកអះអាងថាការអនុម័តច្បាប់នេះមានភាពតក់ក្រហល់និងមានការចូលរួមតែម្ខាងសម្រាប់លោកយល់ថាក្រោយការអនុម័តច្បាប់ស្ដីពីសហជីពថ្មីនេះมันមានអ្វីចំណេញដល់កម្មករនិងសហជីពគេគឺមានការរឹតបន្តឹងលើសហជីពដែលមាននិន្នាការឯករាជ្យប៉ុណ្ណោះគឺទៅច្បាស់ថាជំនឹងគឺមានលក្ខណៈដូចយើងនិយាយណាថាមានលក្ខណៈរឹតអើងចំពោះសហជីពដែលមាននិន្នាការទៅរកលក្ខណៈប្រជាធិបតេយ្យអញ្ចឹងណាអាហ្នឹងបើតាមខ្ញុំមើលទៅនិយាយចាំថាសហជីពដែលមានមិនគាំទ្រថាបាទការគាំទ្រថាបាទគឺច្បាស់ថាជំនឹងជាកត្តាមានតែបើយើងគាំទ្រថាបាទច្បាស់ថាជំនឹងគឺថាទីការទីព្រោះយ៉ាងពេលកន្លងមកវាមានហេតុផលដែលជាច្រើនដូចជាអត្រាយុបាយដែរអត់ខុសគ្នាទេបាទពីច្បាប់នេះវាគឺថាចាក់កហល់ហើយវាពេលឡើងតែមកក្រុមតែមកខាងអត់បានព្រៀងច្បាប់ឲ្យបានត្រឹមត្រូវអស់ដូចមិនចឹងតែនឹងកិច្ចឯងមិនមានមេការអាចរៀបអញ្ចឹងណាដោយឡែកលោកសោមអូនប្រធានក្រុមប្រឹក្សាសហជីពជាតិកម្ពុជាបានមើលឃើញថាក្រោយមានច្បាប់សហជីពថ្មីនេះបញ្ហាបាតុកម្មកោតកម្មមានការថយចុះខណៈដែលនៅមុនអនុម័តច្បាប់សហជីពថ្មីមានបាតុកម្មតាមរោងចក្រច្រើនលោកថាច្បាប់នេះធ្វើឲ្យមានស្ថិរភាពក្នុងរោងចក្របើទោះបីជាមានភាពរឹតបន្តឹងដល់សហជីពខ្លះៗក៏ដោយជារួមយើងហ៊ានវិយតម្លៃចេះនៅពេលដែលច្បាប់នេះមិនទាន់អនុវត្តគឺកំណើនកោតកម្មច្រើនមែនទែនបើន័យថាក្នុងមួយថ្ងៃគឺមានកោតកម្មកើតឡើងច្រើនហើយនៅពេលដែលមានច្បាប់នេះយើងឃើញថាមានការថយចុះអញ្ចឹងជាការគិតរបស់ខ្ញុំគិតថាគឺដោយសារយើងមានច្បាប់សហជីពនឹងមួយអញ្ចឹងធ្វើឲ្យវាមានស្ថិរភាពល្អនៅតាមដារោងចក្រសហគ្រាសទោះបីថាយើងសហជីពយើងមានការរឹតបន្តឹងពិបាកជាងមុនមែនប៉ុន្តែយើងត្រូវតែទទួលយកព្រោះនេះជាដើម្បី
ការងារសង្គមមួយដែលយើងត្រូវផ្លាស់ប្ដូរទៅតាមបរិបទថ្មីរបស់យើងគួរបញ្ជាក់ផងដែរថាច្បាប់ស្ដីពីសហជីពថ្មីដែលមាន17ជំពូកនិង100មាត្រាត្រូវបានរដ្ឋសភាកម្ពុជាអនុម័តកាលពីថ្ងៃទី4ខែមេសាឆ្នាំ2016កន្លងទៅប្រកបដោយភាពចម្រុងចម្រាស់ដែលគណៈបកប្រឆាំងសហជីពមួយចំនួននិងសង្គមស៊ីវិលអះអាងថាច្បាប់សហជីពនេះមិនបានការពារផលប្រយោជន៍សហជីពនិងកម្មករនោះទេដោយថាខ្លឹមសារខ្លះមានចរិតផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជានិងច្បាប់អន្តរជាតិផងដែរសមាគមសហការស្វែងរកតម្រុយសាសាឡាដែលជាប់ពាក់ព័ន្ធនឹងគ្រឿងញៀនអ្នកញាតិធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានសហការក្នុងការស្វែងរកតម្រុយសាសាឡាដែលជាប់ពាក់ព័ន្ធនឹងគ្រឿងញៀនលោកមាសវិរិទ្ធអគ្គលេខាធិការអាជ្ញាធរជាប្រឆាំងគ្រឿងញៀនបញ្ជាក់ថាគោលដៅគឺដើម្បីទប់ស្កាត់ការហូរចូលគ្រឿងញៀនជាពិសេសការប្រើប្រាស់នៅក្នុងសាលារៀនទូទាំងប្រទេសរីកាព័ត៌មាននេះជូនដល់អឿនភីរ៉ាអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមាសវិរិទ្ធប្រាប់យ៉ាងថាគណៈគ្រប់គ្រងសាលារៀនទូទាំងប្រទេសត្រូវវិតម្លៃពីហានិភ័យថាតើសាលារបស់ខ្លួនអាចកើតមានបទល្មើសគ្រឿងញៀនដែរឬទេហើយប្រសិនបើកើតមានបទល្មើសតើមានមុខសញ្ញាណាខ្លះដែលជាប់ពាក់ព័ន្ធនឹងការប្រើប្រាស់ឬចាត់ចែងឲ្យមានការប្រើប្រាស់គ្រឿងញៀនលោកមីវិរិទ្ធបន្តថាការដាក់ចេញនៅវិធានការនេះគឺដើម្បីទប់ស្កាត់បទល្មើសគ្រឿងញៀនមិនឲ្យរីករាលដាលនៅតាមសាលារៀនប៉ុន្តែដើម្បីអាចឲ្យការងារដំណើរការទៅបានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនសូមកិច្ចសហការជាមួយក្រសួងអប់រំយុវជននិងកីឡានិងអាណាព្យាបាលក្នុងការត្រួតពិនិត្យសិស្សដែលសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងការប្រព្រឹត្តគ្រឿងញៀននេះបតាមការបញ្ជាក់របស់លោកមីសវិរិទ្ធក៏សម្គាល់នៅក្នុងពិធីប្រជុំផ្សព្វផ្សាយពីស្ថានភាពសកម្មភាពនៃយុទ្ធនាការប្រឆាំងគ្រឿងញៀនកាលពីពេលកន្លងទៅប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានកំណត់គោលដៅបង្ក្រាបគ្រឿងញៀនទៅលើសិស្សដែលមិនចូលសាលារៀននិងបញ្ជាឲ្យអាជ្ញាធរអនុវត្តការបង្ក្រាបទីតាំងដែលសង្ស័យថាមានការលួចប្រើប្រាស់គ្រឿងញៀនដូចជានៅតាមផ្ទះសំណាក់ក្លឹបកំសាន្តក្រៅអូខេនិងកន្លែងម៉ាស្សាជាដើមលោករុស្លីនអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានឲ្យដឹងថាក្រសួងបានបង្កើតក្រុមការងាររួចរាល់ហើយសម្រាប់វិធានការប្រយុទ្ធប្រឆាំងគ្រឿងញៀននៅតាមសាលារៀនលោកបញ្ជាក់ថាកន្លងទៅក្រសួងធ្លាប់បានដាក់ចេញនូវយន្តការជាច្រើនដើម្បីបញ្ជ្រាបការយល់ដឹងពីគ្រឿងញៀនហើយសម្រាប់បញ្ហានេះដែរក្រសួងក៏ចាំបាច់ត្រូវមានការសហការបន្ថែមពីអាណាព្យាបាលផងដែរមានបញ្ហាអីគឺស្ថាប័នអាចចាក់ទូមកឡាឬក៏អាចចាក់ទូអាជ្ញាធរចាក់ទូមិនកំពុងមានមកទឹកស្ទើរវិលបញ្ហាគ្រឿងញៀននេះដើម្បីជួយអន្តរាគមន៍ផងនេះឲ្យពលគាត់នឹងជៀសផុតពីបញ្ហាទាំងនេះគូជំរាបដល់ថាតកតងទៅនឹងរបាយការណ៍បង្ក្រាបគ្រឿងញៀនលោកមាសវិរិទ្ធឲ្យដឹងថារហូតមកដល់ពេលនេះការបង្ក្រាបរាប់បញ្ចូលទាំងករណីដាំដុះរាសាទុកជួញដូរនិងប្រើប្រាស់គ្រឿងញៀនបានចំនួន 2,352 ករណីក្នុងនោះឃាត់ខ្លួនជនសង្ស័យនិងអ្នកប្រើប្រាស់គ្រឿងញៀនបានចំនួន 5,396 នាក់ក្នុងនោះមានស្រី549នាក់លោកបញ្ជាក់ថាការបង្ក្រាបលោកបញ្ជាក់ថាការបង្ក្រាបភិជាច្រើនជាយុវជនមានអាយុចន្លោះពី18ទៅដល់35ឆ្នាំជាអ្នកប្រើប្រាស់គ្រឿងញៀននិងត្រូវបានសមត្ថកិច្ចឃាត់ខ្លួន With you VAYO FM ព័ត៌មានឈានមុខពលរដ្ឋនៅខេត្តសៀមរាបព្រួយបារម្ភពីហ្វូងដង្កូវដែលបំផ្លាញដំណាំប្រជាពលរដ្ឋព្រួយបារម្ភពីហ្វូងដង្កូវជាច្រើនបាននឹងកំពុងបំផ្លាញដើមរុក្ខជាតិនិងដំណាំរបស់ពួកគេប៉ុន្តែអ្នកជំនាញរបស់អាជ្ញាធរជាតិអប្សរាបានប្រាប់ប្រជាពលរដ្ឋកុំឲ្យបារម្ភពីបញ្ហានេះព្រោះវាមិនធ្វើប៉ះពាល់ធ្ងន់ធ្ងរនោះទេរីកាព័ត៌មាននេះជូនដោយសេងបារាំងវងនឹងកត់ទៅជាច្រើនបាននឹងកំពុងបំផ្លាញដើមរុក្ខជាតិរបស់អ្នកភូមិអង្គរដូចជាដើមថ្នោតដើមដូងនិងដំណាំផ្សេងទៀតដែលអ្នកជំនាញបានហៅជំងឺនេះថាជាជំងឺក្រាបភ្លើងហើយវាតែងតែកើតមាននៅរដូវក្តៅដែលធ្វើឲ្យប្រជាពលរដ្ឋកំពុងព្រួយបារម្ភប៉ុន្តែអ្នកជំនាញរបស់អាជ្ញាធរជាតិអប្សរាបានប្រាប់ប្រជាពលរដ្ឋកុំឲ្យបារម្ភពីបញ្ហានេះព្រោះថាដង្កូវនោះគ្រាន់តែស៊ីស្លឹកហើយវាមិនបង្កឲ្យដើមរុក្ខជាតិងាប់ទេលោកសួនគង់សុភិរិទ្ធបុគ្គលិកផ្នែកដាំដើមឈើបានឲ្យដឹងថាជាជំហានដំបូងគេអាចទប់ស្កាត់ជំងឺខាងលើនេះដោយការកាត់មែកដែលដង្កូវស៊ីចេញនិងប្រមូលដុតចោលដើម្បីបង្ការពីការរាតត្បាតដោយសារការបង្កកំណើតរបស់វងដង្កូវក្នុងនោះក៏អាចប្រើថ្នាំគីមីពុលដើម្បីកម្ចាត់វងដង្កូវនេះបានផងដែរ
nâng vị thiên ca mùi tiết cư ca xóm thăm bổ rán đào dốc thăm chú, lia chì mùi xóm bọ xlai như rùi bánh sắc rư đám đại đơn cầu trọng. Tạm ca chốt sáu triêu nâng xua bà chì bổ rốt, kế bàn rô có khơi tha bánh hà ní bàn ca lãng rồi dạ bê bì chân năm tờ bê chân năm hái, phân tai viên mình chân năm chân năm ní. Đồng bọn đại miên bánh hà đơn cầu chọc xì sắc đám chơ chân chiến kế, cư nơ phùm cổ văn nâng phùm à rạ xoái, sáng cắt nô cô thông cổng xìm riệp. Phát đồng miên chiếc cho chân trai này cứ thân nhiên kia chiếc cầm nọt ai mê cổ rành vật thổ tầng ớt tầm lẹ ca prát rát trầm đọc rầm bay phê rơi khăn nông mùi chân nằm. Rí rốt tháp hiệp bà Campuchia ta mà dạ thân nhiên kia chiếc bà xâm rai tầm lẹ tra ca prát ảnh tiên cầm chơi rập bọc kris tham mê cổ rành vật thổ tầng ớt nâng Campuchia trầm tài đọc rầm bay phê rơi bằng nốt khăn nông mùi chân nằm. Đã năng trả ảnh vật chạp bị thang ngay tìm mùi khai mê xa chân năm bí bọn đập rộng bí tố tớ chìa cầm hật. Nhi bật tạm bật cá rạp bó thân nhiệm kì chết nâng Campuchia nơi thang ngay tìm đọc bấy khai mê niềm. Sở cây bật cá ba mạng chạy thang ca cầm nọa trả cá bạc khu bóng phót đọc rộng bấy phê rơi khăn mùi chân năm đi. Cứ đập bấy ruông chùm náy còn trô côn dụ bài rạp bó rì rơ thập bí ba khăn ông ca ca bí phô bà chạy bà chìa bà rốt. Chi bí xe bà chìa bà rạc rạy cổ tốp sạch bòm nò vòn cò nâng ca bánh thoa phép rạy cổ ca bí ạ tế tử chún. Bí ca kết ca bà rạ ca bà rạc bú phêch bí kinh sàn mê cổ rành vật thốt nâng chùm rôn ca bà rạ nà tiến. Ở căn tầm miên bà sạch tập hiếp ta mà dạc bà rạ nà tiến bí kinh sàn mê cổ rành vật thốt. Đó miên ca bà rạng bà rạc bú chương môn. Bà rạ miên khăn bà rạ tế, bà rạc ca ព័ត៌មានអន្តរជាតិតាមប្រមាណស្ដាប់ជាទីមេត្រីងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដបូននេះគឺនិយាយអំពីក្រុមបាតកោផ្ទុះការតវ៉ាក្រៅរដ្ឋាភិបាលហូឡង់ហាមមិនឲ្យរដ្ឋមន្ត្រីតូគីចូលក្នុងប្រទេសរបស់ខ្លួនក្រោយមានការបណ្ដេញនិងហាមប្រាមមិនឲ្យរដ្ឋមន្ត្រីតូគីមកកាន់ប្រទេសហូឡង់នោះក្រុមបាតកោជាច្រើនអ្នកបានធ្វើការតវ៉ាប្រឆាំងទៅនឹងបម្រាមនេះមិនត្រឹមតែក្រុមបាតកោដែលខឹងសម្បាននោះទេសម្បីតែលោកប្រធានប្រដីតូគីក៏បានចោទប្រកាន់ធ្ងន់ធ្ងរទៅលើហូឡង់ថាជាជនផ្ដាច់ការផងដែរឬក៏ព័ត៌មាននេះជូនដោយចែនសុជាតាក្រុមបាតកោជាង 1,000 អ្នកបានប្រមូលផ្ដុំគ្នាធ្វើការតវ៉ានៅខាងក្រៅអគារស្ថានកុងស៊ុលក្រៅពេលដែលពួកគេទទួលដំណឹងថារដ្ឋមន្ត្រីការប្រទេសទូគីត្រូវបានរដ្ឋាភិបាលហូឡង់ហាមមិនឲ្យបំពេញដំណើរទស្សនកិច្ចមកកាន់ទីក្រុងរ៉ូតធដែមមិនតែប៉ុណ្ណោះអាជ្ញាធរហូឡង់ថែមទាំងបានបណ្ដេញរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការគ្រួសាររបស់ទូគីគឺលោកស្រីសាយ៉ាន់កេយ៉ាទៅកាន់តំបន់ព្រំដែនជាប់នឹងប្រទេសអាល្លឺម៉ង់ផងដែរនៅក្នុងការតវ៉ានេះប៉ូលីសប្រឆាំងកុបកម្មបានសម្រេចចិត្តបំបែកក្បួនបាតកម្មតវ៉ារបស់អ្នកគាំទ្រប្រធានាធិបតីទូគីនៅខាងមុខស្ថានអគ្គកុងស៊ុលទូគីប្រចាំទីក្រុងរ៉ូតធដែមដោយប្រើប្រាស់សត្វឆ្កែនិងកាណុងបាញ់ទឹកទៅលើក្រុមអ្នកតវ៉ានិងមួយចំនួនទៀតត្រូវបានប៉ូលីសវាយនឹងដំបងដោយសារតែទង្វើដែលហូឡង់ធ្វើដាក់ទូគីបែបនេះហើយទើបប្រធានាធិបតីទូគីបានចាត់ទុកជនជាតិហូឡង់ទាំងអស់ថាជាពួកសហការផ្ដាច់ការនិងជាពួកណាស៊ីអាល្លឺម៉ង់ចាប់ជាតិមិនតែប៉ុណ្ណោះលោកអេឌូកែនក៏បាននិយាយថាអេហូឡង់ប្រសិនបានអ្នកលះបង់ទំនាក់ទំនងរវាងទូគីនិងហូឡង់សម្រាប់ជាប្រយោជន៍នៃការបោះឆ្នោតនៅថ្ងៃពុធនេះអ្នកនឹងបាត់បង់តម្លៃមួយការលើកឡើងនេះគឺសំដៅទៅលើការបោះឆ្នោតនៅថ្ងៃទី15ខែមីនានៅអង្គការ NATOចំណែកភាពតានតឹងផ្នែកការទូតរវាងហូឡង់និងទូគីបានកើតឡើងនៅចំពេលដែលអឺរ៉ុបនិងទីក្រុងអង្ការ៉ាកំពុងមើលមុខគ្នាមិនចាំដោយសារតែរឿងរដ្ឋប្រហារមិនបានសម្រេចនៅទូគីនិងការបោះឆ្នោតប្រជាមតិលើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនៅខែមេសាខាងមុខនេះសូមបញ្ជាក់ដែរថានាយករដ្ឋមន្ត្រីហូឡង់បានបញ្ជាឲ្យរារាំងយន្តហោះដឹករដ្ឋមន្ត្រីការបរទេសរបស់ប្រទេសទូគីមិនឲ្យធ្វើការចោះចោតបានឡើយដោយបានលើកហេតុផលថាដំណើរទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីនឹងបង្កជាការគំរាមកំហែងខ្លាំងដល់សន្តិភាពសាធារណៈរបស់ប្រទេសហូឡង់ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺម៉ាឡេស៊ីខកខ្លួនមនុស្ស7នាក់សង្ស័យជាប់ពាក់ព័ន្ធនឹងក្រុមរ៉ាអ៊ីស្លាមប៉ូលីសប្រឆាំងភេរវកម្មម៉ាឡេស៊ីបានខកខ្លួនមនុស្ស7នាក់ដែលសង្ស័យជាប់ពាក់ព័ន្ធនឹងក្រុមរ៉ាអ៊ីស្លាមក្នុងចំណោមនោះ2នាក់ជាជនជាតិម៉ាឡេស៊ីនិង5នាក់ផ្សេងទៀតជាជនជាតិហ្វីលីពីនពួកគេត្រូវបានខកខ្លួននៅក្នុងប្រតិបត្តិការមួយកាលពីថ្ងៃទី8និងទី12ខែមីនានៅក្នុងរដ្ឋសាលានឹងស៊ីឡង់កើនេះបតាមការដឹងពីអគ្គអធិការប៉ូលីសម៉ាឡេស៊ីលោកខាលីតអាប៊ូបាខើនៅក្នុងពេលបើសន្ទុះនៅក្នុងពេលបើប្រតិបត្តិ
ប្រតិបត្តិការដំបងប៉ូលីសម៉ាឡេស៊ីបានខកខ្លួនជនសង្ស័យជាជនជាតិហ្វីលីពីនចំនួន2នាក់ជាសមាជិកក្រុម IS ពីឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីចូលទៅក្នុងភីកាន់ដំបងប្រទេសហ្វីលីពីនកាត់តាមរដ្ឋសភាចំណែកជនសង្ស័យជនជាតិហ្វីលីពីនម្នាក់ទៀតដែលធ្វើការជាជាងជួសជុលរថយន្តនៅស្តាន់ដាកានត្រូវបានចាប់ខ្លួនចំពោះការរៀបចំផែនការដើម្បីចូលទៅកាន់ប្រទេសស៊ីរីចូលរួមជាមួយនឹងក្រុម IS ជនសង្ស័យម៉ាឡេស៊ីចុងក្រោយត្រូវបានគេនិន្ទាទៅត្រឡប់ទៅប្រទេសម៉ាឡេស៊ីបន្ទាប់ពីត្រូវបានចាប់ខ្លួនដោយអាជ្ញាធរតូគីក
ឆ្នាំ 2017 ទីលាការកម្ពុជាបានបើកសវនកម្មលើសំណុំរឿងសំណើក្រៅខុំរបស់មន្ត្រីការពារសំណួរអាតហុកក្រោយពីប្រកាសពញាពេលពីសប្តាហ៍កន្លងមកហើយយ៉ាងណាក្តីនៅប្រធានាធិបតីខេមរនីក្តីសង្ឃឹមរបស់មន្ត្រីសង្គមស៊ីវិលទាំងបួនរូបបានជាអាសាបងដោយសារតែទីលាការកម្ពុជាបានចាត់សេចក្តីសម្រេចរបស់សាលាតតទុកជាបានការនិងបានប្រកាសអង្គការសារិកាសំណើក្រៅខុំជាបន្ត ចាននៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយជាសុជាតាដូចតទៅក្តីសង្ឃឹមរបស់មន្ត្រីការពារសិទ្ធិមនុស្សអាតហុកទាំងបួនរូបនិងសាច់ញាតិនៅតែបន្តគ្មានពន្លឺខណៈពេលដែលសភារៀបសួរទូឡាកំពូលប្រកាសបដិសេធបណ្ដឹងសាតុកនិងប្រកាសតម្កល់សារនីការព្រមទាំងចាត់ទុកសេចក្តីសម្រេចរបស់សាលាឧទ្ធរថាជាបានការ ក្រោយចាក់ចេញពីបន្ទប់សាវនាកានអ្នកស្រីលឹមមូនីបានថ្លែងដោយមិនអាចឈិតនឹងសេចក្តីសម្រេចរបស់តុលាការថាដំរីស្លាប់ទាំងមូលពិតជាមិនអាចយកចង្អេមកបាំងចិត្តទូទេហើយខ្លួនអាស្រ័យរបស់ដំរីដែលស្លាប់ក៏មិនអាចបាំងច្រមុះអ្នកដែលតែងតែគិតពីអំពើយុត្តិធម៌បានឡើយ ចំណែកលោកនីសុខាបានថ្លែងរិះគន់តុលាការថាបានធ្វើការសម្រេចចិត្តមិនគោរពតាមឆន្ទៈរបស់ខ្លួនពោលគឺធ្វើអ្វីតាមតែការបញ្ជាពីថ្នាក់លើតែប៉ុណ្ណោះលោកក៏បានចំអកទៅកាន់រដ្ឋាភិបាលផងដែរថាមានតែប្រទេសផ្ដាច់ការទេដែលចាប់មន្ត្រីការពារសិទ្ធិមនុស្សដាក់ពន្ធនាគារបែបនេះ បាទតាមលោកមេធាវីការពារក្តីឲ្យជន់ជាប់ចោតទាំងបួនរូបបានលើកឡើងថាលោកមិនយល់ស្របនឹងសេចក្តីសម្រេចរបស់សភាសើបសួរតុលាការកំពូលនៅថ្ងៃនេះទេលោកថាសេចក្តីសម្រេចនេះមិនសមហេតុសមផលតទៅសោះលោកថានឹងពិភាក្សាជាមួយកូនក្តីដើម្បីដាក់ពាក្យបណ្ដឹងជាបន្តទៀត ទីចំទៅអ្វីដែលតំបានខែទីលើកអំពីមេត្រា២អស់ 8 ហើយអ្វីដែលយើងប្រចាំគឺថាយើងមិនចាំអែតផលអ្វីដែលលើកជាបរិសុទ្ធអញ្ចឹងយើងមិនបានអែតផលដាក់លើគោលក្របរបស់យើងណាដោយថាអែតផលអស់ហ្នឹងវាអត់សមហេតុសមផលអ្វីដែលសម្រាប់មកហ្នឹងវាមិនទៅសមហេតុសមផលដែរគឺចប់ទៅតាមធ្វើច្បាប់យើងនៅតែប៉ុណ្្នឹងសូមតែខ្ញុំជាបន្តបន្ទាប់ទៀតបាន ហើយអ្វីដែលក្រុមមេធាវីយើងបានធ្វើយើងកំពុងតែធ្វើបន្តទៀតជាអ្នកខ្លាមើលសិទ្ធិមនុស្សនៅកម្ពុជាលោកអំសំអាតបានបង្ហាញទស្សនៈដដដែលថាវាគឺជារឿងពាក់ព័ន្ធនឹងរឿងនយោបាយហើយលោកក៏មានការសោកស្ដាយចំពោះសេចក្តីសម្រេចរបស់តុលាការកំពូលនៅព្រឹកនេះដែរហើយតាមការមើលឃើញរបស់លោកគឺមិនមានអ្វីត្រូវចាប់ឃុំខ្លួនពួកគាត់បន្តទៀតទេគួរណាស់តែដោះលែងពួកគាត់ឲ្យជួបជុំគ្រួសារនិងបំពេញការងាររបស់ពួកគាត់ឡើងវិញព្រ
ទេទៅទៅវិញបើសិនជាអ្នកទាំងបួននេះអាចនៅក្រៅឃុំបានគាត់នឹងអាចប្រកបការងាររបស់គាត់គឺជាអ្នកការពារទីនោះនេះបានជួយទៅដល់ប្រជាពលរដ្ឋឬក៏ជនរងគ្រោះដោយសារការរំលោភទីនោះការរំលោភដីស៊ីតទៅមុខទៀតហើយក៏ដូចជាការរួមចំណែកដើម្បីជួយកិច្ចការងាររបស់រដ្ឋាភិបាលដែរពីព្រោះអង្គការសង្គមស៊ីវិលដែលធ្វើការទៅទីនោះនេះបានជួយការងារច្រើនណាស់សម្រាប់រដ្ឋាភិបាល
ដែលធ្វើឲ្យមានការប្រឆាំងនឹងរដ្ឋាភិបាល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 ដែលធ្វើ
trường ấy thì họ bỏ phát hay có vị trường ác phần nói để chạm bằng tay cho mình đối với tất cả quân tình ý kia tăng phục quả mình khó ấy sắc phục quả bỏ có vị trí vẹn bỏ phục quả tay thời tay bài trị thời chọc quân tình ý kia với vị trí hướng đã ác phần nói phát mong mẹ bất tế cảm chí dương sắp bật tới dân đấng ấy tất cả nơi các nông sống của mai dương vì tập bất năng vì ọt mình nơi khai chứ hướng xo tới khai khai tới xo hay ông bơi giờ tập thò năng về nơi tầm riêng chứ nè thơ lõ tới chọc tô hay nè để vừa cọ rồi luôn vị trí chân quạt đăng ra mà bật tế hay không vì ọt mình nơi khai nhóm đấng tham vì đâu nêu giang mấy ông đằng bên phía anh giấy ấy cô cả lòng mau năng tôm đo từ đại nhị chú đo từ ai tập cục hai phần mà đằng tha ទីការឆ្វាយតបពីក្រសួងយុតិធធម៌ជំវិញការរិះគន់លើប្រព័ន្ធតុលាការកម្ពុជាថាពុំមានឯករាជ្យភាពត្រូវបានលោកកឹមសន្តិភាពឲ្យដឹងថាជារឿងទូទៅទៅហើយដែលតាមធម្មតាអ្នកដែលមិនបានទទួលនៅក្តីយុតិធធម៌តាមបំណងប្រាថ្នារបស់ខ្លួនតកតងទៅនឹងការសម្រេចរបស់តុលាការតែងតែមានការរិះគន់លើប្រព័ន្ធតុលាការបែបនេះលោកបានថ្លែងការពីប្រព័ន្ធតុលាការកម្ពុជាសប្តាហ៍ថ្ងៃនេះថាអំណាចតុលាការគឺជាអំណាចមួយដែលឯករាជ្យដូច្នេះពលរដ្
ียธาเนี่ยทำน้าเนี่ยแต่มันมาตัวเลอไว้ได้ชิบบอกน้องปัฒนาบอกลุ้นแต่ปอนแต่นังกาสมัยบอกตลาดกาใจใจมีการดิสกุลระเบียบนี่จิตตูเตอร์ยังขาดใจเด็กเคยนะพอนายก่อนท่าปกยืนสมกันเลยจะออกนี้จะมือปอนฉบับสมยืนท่านตาปอนฉบับแต่ปอนแต่นังนายตลาดกานั่นที่บ้านใจทำไมคือเยอะหายมุ้ยได้หายกระดิ่งหายได้ขมีนังนายนะเพื่อเป็นลูกการพูดได้ยินได้บอกนายตลาดกาที่ยังต้มเอาเทียบกีนมุ้ยนิมุ้ยนี่ก็อันวัดตามเอาไว้ได้กินสุดไรพี่บอกก็บางเมียนแบบนี้กับน้องพงษ์ชุบบ่อตื้อปัญญาก็เมียนจะรอพ่อตางก็เมียนจะดังโตดังสาตุกดังไวไวคือสติมิจัยพงษ์ชุบบ่อนั่นคือประสมก่อนอันวัดสุดน้องหนึ่งเป็นสัญญาการอันวัดสุดนั่นคือบานห้ามคดนะคำพอดอาจจะจะดังต่อว่าหรือยังไงสุดไรพี่แบบนี้ปัญญาเอาไว้ได้ตัวลากาสำหรับคลองคลอกคันชุบบ่อให้ยมมูดได้ตัวโยกสมบัญชาพองได้ท่ามนตรีกาปีสัตมนุษย์แดงบุญรูปรวมเมียนลูกนีสกฮะลูกในวงด้าลูกยีสกสันนังเนสไรลมุนีตระบันตุลาการสำหรับคมคลุนอริยะเปรียงดับมวยคายหมกให้กึศหมกตัวเปรนี้โดยกล่าวบัดจ้าสกปันสะใสดำให้ในการจับคมคลุนมนตรีแดงบุญรูปนี้กือแปะปอนตนึงเรืองรายอาศัยสไนห้าระเบียงลูกกำสกฮะนังเดียงคมจันดาราตีหายใส่หม่อมก่อปันตายเรืองรายนี้ก่อบานสงับสงัดเตวิ้งหายลูกกำสกฮะก่อตระบันโดยคลุ้นปีกาจอดประกันพองได้ดอยเนยไล่แต่เนี่ยช่วยชื่อจ้าประมาณรูปนี้แต่ไปปนอออกกุญจิตาได้บาดิบจำจูนันตีหัดการสำคัญได้ในยามปีก็ได้สังคมระบบมันตรัยสมนุตแต่งบนรูปเปรียบเดิมบ่ตรัตักนิตีสวัญโยปิจบามนิติสัญญาปิจบัตในสัปดาห์นี้ประเทศบอลยอมปีการรวมลบเลือดตุ่มหนุกชัดดำเนินใจในขนมกรอบประมาณตอนในประเทศจากกัมพูชีดับใบสัญญาการตัดฉบับท่าตาการรวมลบเลือดตุ่มหนุกชัดมีในอย่างโดยมดได้จิบันโตสมศักดิ์บอลสัมผัสเรื่องเซมบารังจมวยลงโลกเมทีวีการวันนี้ในขณะที่สัญญาปิจบัตด้วยต่อเติมจมรีบสู้ลูกเมทีวีบ้าบ้าคนจมรีบสู้บ้าบ้าลูกเมทีวีนิติสัญญาปิจบัตในสัปดาห์นี้ในเยอมปีการรวมลบเลือดตุ่มหนุกชัดได้มีไอ้เนื้อขนมกรอบปรุงมาต้อนในประเทศจีนในจักรกัมพูชีจีดมบงสมเอาลูกเมทวีช่วยปรุงยลท่าตาการรวมลบเลือดตุ่มลูกจัดมีในอย่างโดยมาได้บ้างสมอคุณจะต้องปัญหาเปิดนี้ยังมีกรอบปรุงมาต้อนประเทศกัมพูชีคือยังบนมิตราไปรายการสมุยเด็กชายอมพีนโยมันเลยในการรวมลบเลือดตุ่มลูกจัดอเมตราใบรอยกามวยในกรรมสมตอนนี้เกิดปัญชายทางอำเภอรุมโลกหรือถนนแจ็คคือที่อำเภอเกย์ปมปัดมูลิธิดำไหลหรือประสมบัติเอาไว้มวยน้อมอ้อยคอยไปยาวในตะไคร้ตัวปัจจัยบุคคลนั้นแหละแต่เกิดปัญบุคคลอ้อยบุคคลนู้
hai bà cô nút bàn vô pro và miền phía là cách bà cô xong vĩnh bằng hành rư do mô lực thị đầm lấy rư cho xâm bạc nút thật phở ca và chia cầm nọt bà ngày hãy chẳng xong xong bà cô sẽ khai thả mình này thả giữa miếng bà cô mình ạ ủi thói bà cô có cứ chia mình chẳng làm một tổ hay chẳng miên phía kỳ có tại vì mà thẹn score này là anh mình việc gì ở một cuộc họ nó cứ quát mọc xây mà tô quát hàng lấy xây mà tô được xả mà thế mà tôi đang bán quát xây được xả thế giờ thì thằng máu nó cứ bắt là hết ăn do mà tô mà xong ở một cuộc họ với gì được chứ đấy mình thì việc gì có quát không tốt chất từ lời việc gì khó mà không ở xây xây mà tô được phát và các quát bán kia rụng lốp sức ấy tục chất mọc kích hoa đồng bình. Và chúng tôi chỉ ưu tỏ hóa này, nè tra nâng, không phải hát rụng lốp lưu tùm lục chất nâng. Ta ca rụng lốp lưu tùm lục chất nâng, trời bà đoàn tiết tốt nâng phần này chỉ bà chùm nôn phần màn đáy bà. Bà ổng cấn. Bà sân bà dân mới nè tra bây rơi cây sụn môi nâng cứ kê ạc mên trai ổng phi tốt toàn đặt ra ổng bọt tê. Khi trai ổng phi nè dù mà nấy nấy, ổng bơ rụng lốp lưu tùm lục chất. Anh ta có sân bài dân mơ tới mẹ thả bài rai cài sử tí thì cha anh tốt là sẽ ăn quá trầm phố bọn là bởi năng. Chẳng nơi dân ta mẹ thả bài rai cài sử tí nhưng khinh tháng tốt là ăn quá cứ tìm mối cứ tốt đạo vân này kia nâng cứ dạ phê bí tỏa mùi khai tới bầy chân năng. Nâng vì nấy chỉ bạc tí liền vía tới tỏa mùi liền vía. Nói chứ hãy xong tạm cà tốt mùi cà dân khinh tốt là không ní nhưng khinh tháng ở bản làm ơn lốp được từ chỗ này cứ chia bản làm ơn mà chậm cứ chia bản mà chậm và mình đang chia bản làm khẩn đề mà ta miền lệ khăn là với khá đại chặt túc chỗ nâng bản làm mơ rụng lốp lơ từ lúc chân đi bạn mà dòng mà con từ nô này cứ việc chặt tơ nâng phải hai nâng từ nô thì mũi đất tay nằm sông bọ sai làm ăn đấy chân thì mũi lệ khăn thì mũi dừng khơi thả nhiều bên chị kia mà kháng đại chiến đại và cô và thấu cô toàn tầm bát บุรุษที่เรียกว่าตําแหน่งนั้นให้គាត់ខំទុកចិត្តបកគោភារកិច្ចបកគោភារកិច្ចឬក៏សម្បត្តិទាំងអស់ជាគីមកខាងទៀតអញ្ចឹងយើងមានជាគីពីរទីណាទី1យើងមានជាគីជាអ្នកទទួលការបកគោទៅសម្បត្តិទី2យើងមានជាគីជាអ្នកទទួលការបកគោទៅសម្បត្តិបាទនេះជាលក្ខខណ្ឌទី1លក្ខខណ្ឌទី2គឺការបកគោគឺយើងធ្វើឡើងតាមកិច្ចសន្យាមានន័យថាទៅបីកិច្ចសន្យានេះធ្វើឡើងដោយ ตัวมากระน้อยตัวลังเคลียร์ละซอกระน้อยตัวยืนกิสัญญามุ่งหากิสัญญาบุคคลรับสมบัติที่ที่กี้ที่นักบุคคลนั่งเติมที่กี้ที่นักตัวการบุคคลแบบนี้จะเลิกขั้นที่สี่สำหรับเลิกขั้นที่แปดยังเคยได้เรื่องการฉบับในการเป็นรายการสมุยคือที่กี้ตัวการบุคคลมีเพียงแค่ตัวการบุคคลแบบให้กฎบัญญัติพร้อมประกอบ ซองวิ่งนักบุตรหอนั่งบรรทัดปีบางปลาปลาชีกับนามบ่าบุตรหอยืนบานเลือดหอพี่ไปหักใช้มาโตข้างเลือดมันจะนั่นไหมบ่าไอ้สำหรับหลักขั้นที่บุญยืนเงินหลักขั้นมูลเดียนนั่นคือมินิธาที่กี้ตัวการบุคคลแล้วก็ผมแบนซองวิ่งทางการกันมาเต้คือมินิธาบางเกย์บ่มบัดเลือดมูลเดียนดับไลน์ด้วยสมบัติแต่ที่กี้ขั้นที่บุคคลเลยขวัญนั่นคือก็อัดบางซองวิ่งทางการกันมาเต้ ដូច្នេះការកេងបំបត្តិការមិនសងកន្លងវិញនេះគឺនាំឲ្យខូចពីពីដាច់របស់ពីគីបែកសុខាបុគ្គលជួនគាត់បាទនេះគឺជាលក្ខខណ្ឌសម្រាប់បរិមរណឹងទៅលក្ខខណ្ឌសុខចំណាមនឹងបាទអរគុណច្រើនលោកមេធាវីកែវនីដែលបានផ្ដល់បទសម្ភាសន៍ជូនវិទ្យុនីតិស្វែងយល់ពីច្បាប់នៅសប្ដាហ៍នេះ សូមបញ្ជាក់អស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកនៃគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាអរគុណច្រើនលោកមេធាវីបាទសូមជម្រាបលាបាទបាទសូមអរគុណបាទជម្រាបលាបាទបាទអរគុណបារាំងដែលបានរៀបចំជូននៅនាទីស្វែងយល់ពីច្បាប់ដែលនិយមពីការរំលោភលើទំនុកចិត្តនិងអំពើប្រហាក់ប្រហែលចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកម្សាន្តសុខភាពនិងសម្រស់រួមនាទីសំខាន់សំខាន់មួយចំនួនទ
www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VOFM Radio
នីតិសុខភាពជាធម្មតានៅពេលគេមនុស្សតែងតែមានការស្រមុកហើយការស្រមុកនេះបង្កជាសម្លេងរំខានដល់អ្នកដែលសម្រាប់នៅក្បែរយើងដែលវាជាបញ្ហាមួយធ្វើយើងមានភាពទើសទាល់ជាខ្លាំងទោះជាយ៉ាងណាក្តីយើងប្រហែលជាគិតថាការស្រមុករបស់មនុស្សគឺជារឿងធម្មតាដែលណាក៏ជួបប្រទះនិងមិនមានការចាប់អារម្មណ៍ពីបញ្ហារបស់វានោះទេដើម្បីដឹងកាន់តែច្បាស់ពីផលវិបាកនិងដំណោះស្រាយរបស់ការស្រមុកយើងគួរបីដឹងថាតើការស្រមុកជាអ្វីមានមូលហេតុអ្វីខ្លះបណ្ដាលមានការស្រមុកជាបន្តសូមស្ដាប់នាទីសុខភាពដែលរៀបចំជូននៅសិនដាលីយ៉ាដូចតទៅការស្រមុកនៅពេលគេងវាមិនមែនជាបញ្ហាមួយដែលគួរឲ្យបារម្ភនោះទេប៉ុន្តែប្រសិនបើអ្នកគេងស្រមុកជារៀងរាល់ថ្ងៃនោះវាអាចបណ្ដាលឲ្យរំខានដល់ការសម្រាកនិងផ្ដល់ផលប៉ះពាល់ដល់សុខភាពរបស់អ្នកផងដែរតើការស្រមុកជាអ្វីការស្រមុកកើតឡើងដោយសារតែការពិបាកក្នុងការបំលាស់ទីរបស់ខ្យល់ដង្ហើមនៅចន្លោះបំពង់កនិងច្រមុះដែលនាំឲ្យឮសូរសំឡេងខ្ទរវាគឺជាដំណឹងដ៏ល្អមួយព្រោះនៅពេលនេះយើងមានរបៀបជាច្រើននៅក្នុងការបញ្ឈប់ការស្រមុកនេះបានអ្វីដែលបណ្ដាលឲ្យមានការស្រមុកតើអ្នកធ្លាប់កណ្ដាស់ដោយសារតែអាឡែកហ្ស៊ីឬកណ្ដាស់ដោយសារតែជំងឺផ្ដាសាយដែរឬទេការស្រមុកក៏ដូចជាការកណ្ដាស់ផងដែរគឺវាមានលក្ខណៈខុសគ្នាហើយការស្រមុករបស់មនុស្សម្នាក់ៗក៏បណ្ដាលមកពីមូលហេតុផ្សេងៗគ្នាដែរនៅពេលដែលអ្នកដឹងច្បាស់ពីមូលហេតុនៃការស្រមុករបស់អ្នកពេលនោះអ្នកអាចនឹងរកដំណោះស្រាយដើម្បីបញ្ឈប់ការស្រមុករបស់អ្នកបានការស្រមុកបណ្ដាលមកពីបញ្ហាមួយចំនួនដូចខាងក្រោមបញ្ហាអាយុនៅពេលដែលអ្នកអាយុកាន់តែច្រើនបំពង់កកាន់តែរួមតូចហើយសាច់ដុំនៅក្នុងបំពង់កមានលក្ខណៈក្រាស់ដែលនាំឲ្យមានការលំបាកបំលាស់ទីខ្យល់ដង្ហើមតែយ៉ាងណាក៏ដោយវិធីដែលអាចបញ្ឈប់ការស្រមុកបានគឺមានតែការផ្លាស់ប្ដូរទម្លាប់នៃការសម្រាកនិងការធ្វើលំហាត់ប្រាណបំពង់កបញ្ហាធាត់និងការខ្សោយបំពង់សម្លេងដែលបណ្ដាលមកពីការលើសទម្ងន់គឺជាបញ្ហាមួយក្នុងចំណោមបញ្ហាជាច្រើនដែលបណ្ដាលឲ្យមានការស្រមុកទោះបីជាអ្នកមិនបានលើសទម្ងន់តែការផ្ទុកជាតិខ្លាញ់ច្រើននៅជុំវិញបរិវេណបំពង់កអាចបណ្ដាលឲ្យអ្នកស្រមុកនៅពេលគេងផងដែរវិធីដែលដោះស្រាយបានគឺត្រូវតែសម្រកទម្ងន់និងធ្វើការហាត់ប្រាណបញ្ហាកំណើតធម្មជាតិរបស់មនុស្សជាធម្មតាមនុស្សប្រុសមានបំពង់កទៅជាមនុស្សស្រីដែលជាហេតុបណ្ដាលឲ្យមនុស្សប្រុសភាគច្រើនកេងស្រមុកជាមនុស្សស្រីនៅពេលដែលអ្នកមិនអាចគ្រប់គ្រងទៅលើមូលហេតុធម្មជាតិនេះបានការធ្វើលំហាត់ប្រាំបំពង់កនិងការផ្លាស់ប្ដូរទម្លាប់នៃការកេងអាចជួយអ្នកពីការស្រមុកទោះជាយ៉ាងណាក៏ដោយយើងអាចកាត់បន្ថយការស្រមុកបានតាមរយៈការកែប្រែឥរិយាបថនៃការកេងរបស់យើងដូចជាការផ្លាស់ប្ដូររបៀបកេងដោយការលើកកម្ពស់ក្បាលរបស់អ្នកបួនអ៊ីងការកេងផ្អៀងទៅផ្នែកចំហៀងបើឲ្យមានខ្ចៅនៅក្នុងបន្ទប់គេងឬប្រើប្រាស់ផលិតផលការពារស្រមុកដែលអាចជួយសម្រួលដល់ការធ្វើចលនារបស់អណ្ដាតនិងចង្កានៅពេលគេងនាំឲ្យអ្នកដកដង្ហើមបានស្រួលនិងគ្មានការស្រមុកម្យ៉ាងទៀតគួរតែបញ្ឈប់ការទទួលទានគ្រឿងស្រវឹងការជក់បារីការប្រើប្រាស់ថ្នាំនិងការទទួលទានអាហារមិនបានត្រឹមត្រូវព្រោះវាបណ្ដាលឲ្យអ្នកស្រមុកនៅពេលគេងផងដែរប្រសិនបើអ្នកស្រមុកលឺៗមានសម្លេងធ្ងន់និងមានអាការៈអស់កម្លាំងនៅពេលថ្ងៃឬដកដង្ហើមដាច់មានការឈ្លក់នៅពេលគេងអ្នកគួរតែទៅពិភាក្សាជាមួយគ្រូពេទ្យដោយសារតែនេះគឺជារោគសញ្ញាមួយដែលគួរឲ្យព្រួយបារម្ភអគុណដាលីយ៉ាដែលបានរៀបចំជូននៅនាទីសុខភាពដែលនិយម២របៀបបញ្ឈប់ការស្រមុកលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនាទីសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចាប់ប្រិមានស្ដាប់ជាទីគោរពនៅពេលនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោក៏ជិតឈានមកដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នឹងខ្ញុំក៏សូមសង្ខេបជូននៅព័ត៌មានសំខាន់សំខាន់ឡើងវិញសម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិជាដំបូងនេះគឺក្នុងវគ្គផ្សព្វផ្សាយផ្ទៃក្នុងនៅគោលនយោបាយអតិភិបសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅក្នុងខេត្តកំពង់ចាមនៅថ្ងៃទី13ខែមីនាលោកកឹមសុខាថ្លែងអះអាងថាគណៈបកប្រឆាំងក៏មានគុណសម្បត្តិក្នុងការធ្វើឲ្យមានប្រាក់ខែមន្ត្រីរាជការកើនឡើងដែរលោកសុខស្ថានថាការលើកឡើងរបស់លោកកឹមសុខានេះគ្រាន់តែជាការកេងចំណេញនយោបាយតែប៉ុណ្ណោះរីកាព័ត៌មាននេះជូនដោយអឿនភិរាការបង្ហាញពីគោលនយោបាយរបស់គណៈបកនីមួយៗមិនមែនជាការសន្យាខ្ចល់នោះទេក៏ប៉ុន្តែគឺជាជំរើសដែលអាចជំរុញឲ្យកាន់តែប្រសើរឡើងក្នុងការផ្ដល់ផលប្រយោជន៍ជូនជាតិនិងប្រជាពលរដ្ឋបើទោះបីជាគណៈបកនយោបាយនោះមិនទាន់ឈ្នះក៏ដោយក៏អាចនាំឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានដែរនេះជាការលើកឡើងរបស់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិក្នុងនេះលោកកឹមសុខាអះអាងថាជាស្ដែងកាលពីឆ្នាំ2013ជាគោលនយោបាយគណៈបកសង្គ្រោះជាតិថានឹងដំឡើងប្រាក់ខែជូនមន្ត្រីរាជការឲ្យបានយ៉ាងតិច1លានរៀលកាលនោះគេថាធ្វើមិនបានតែឥឡូវស្រាប់តែកំពុងតែធ្វើបានលោកបន្តថាមានឧទាហរណ៍ជាច្រើនទៀតដូចជាការបញ្ចុះតម្លៃអគ្គិសនីជាដើម
ជាការកត់សម្គាល់ការថ្លៃរបស់ប្រធានគណៈបកប្រឆាំងដូចនេះហាក់ចង់បង្ហាញថាគណៈបករបស់ខ្លួនក៏មានគុណសម្បត្តិក្នុងការធ្វើឲ្យប្រខែមន្ត្រីរាជការឡើងជាបន្តបន្ទាប់ដែរខណៈដែលរដ្ឋាភិបាលបានកំណត់ថាប្រាក់បៀវត្សមន្ត្រីរាជការនិងកម្លាំងប្រដាប់អាវុធទាំងអស់នឹងទទួលបានយ៉ាងមួយលានរៀលនៅឆ្នាំ2008លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលើកឡើងថាការថ្លៃរបស់លោកគឹមសុខាគ្រាន់តែជាការកេងចំណេញនយោបា
ប្រមូលផ្ដុំគ្នាធ្វើការតវ៉ានៅនៅខាងក្រៅនេះញញ៉ាត់នឹងពិធីប្រជុំផ្សព្វផ្សាយពីឋានការណ៍សកម្មភាពនៃយុទ្ធនាការប្រជុំរដ្ឋហើយក៏វិធានអសំណើដែលចាប់មន្ត្រីរាជការនិងក្រុមសង្គមឯកជនគឺជាការធ្វើតាមកម្មវិធីនយោបាយរបស់គណៈបកឆ្នះឆ្នោតទាំងស្រុង ការនិយាយរបស់គណៈកម្មការវាត្រង់ទៅជាការឈិតគេចំណេញយកខាងនយោបាយថាជាស្នាក់ណៃរបស់ខ្លួនតាមពិតជាលទ្ធផលការងាររបស់គណៈប្រជាជនមិនទេរដ្ឋាភិបាលកម្ពុជាទេមិនបាច់ឆ្លើយទេព្រោះគាត់ថាអត់ធ្វើកាលពីពេលថ្មីៗនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាការដំឡើងប្រាក់ខែសម្រាប់មន្ត្រីរាជការនិងកម្លាំងប្រដាប់អាវុធជាការដំឡើងលុយពិតជាក់ស្ដែងមិនដូចការដាល់សន្យាខ្ចោលរបស់បុគ្គលមួយចំនួននោះឡើយ ក្រៅពីការដំឡើងប្រាក់បៀវត្សពីដងក្នុងមួយឆ្នាំហើយនោះរដ្ឋាភិបាលកម្ពុជាថែមទាំងផ្ដល់នៅប្រាក់ឧបត្ថម្ភក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរផងដែររមឹកមុខដឹកនាំរដ្ឋាភិបាលរូបនេះក៏បានប្រកាសជាសាធារណៈផងដែរថាប្រាក់ខែមន្ត្រីរាជការទាំងអស់អាចកាន់ដល់ជាង1លានរៀលនៅដើមឆ្នាំ2018ខាងមុខ សម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិជាចុងក្រោយនេះគឺអាជ្ញាធរប្រជាឆាំងគ្រឿងញៀនបានសហការជាមួយអ្នកពាក់ព័ន្ធក្នុងការស្វែងរកតម្រុយសិស្សសាលាដែលជាប់ពាក់ព័ន្ធនឹងគ្រឿងញៀនលោកមានវិរិទ្ធអគ្គលេខាធិការអាជ្ញាធរជាតិប្រជាឆាំងគ្រឿងញៀនបញ្ជាក់ថាគោលដៅដើម្បីទប់ស្កាត់ការហូរចូលគ្រឿងញៀនជាពិសេសការប្រើប្រាស់នៅក្នុងសាលារៀនទូទាំងប្រទេសរាជការព័ត៌មាននេះជូនដល់អឿនភេរ៉ា អគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមីវិរិទ្ធប្រាប់យ៉ាងថាគណៈគ្រប់គ្រងសាលារៀនទូទាំងប្រទេសត្រូវវិដំឡៃពីហានិភ័យថាតើសាលារបស់ខ្លួនអាចកើតមានបទល្មើសគ្រឿងញៀនដែរឬទេហើយប្រសិនបើកើតមានបទល្មើសតើមានមុខសញ្ញាណាខ្លះដែលជាប់ពាក់ព័ន្ធនឹងការប្រើប្រាស់ឬចាត់ចែងឲ្យមានការប្រើប្រាស់គ្រឿងញៀនលោកមីវិរិទ្ធបន្តថាការដាក់ចេញនូវវិធានការនេះ គឺដើម្បីទប់ស្កាត់ល្មើសគ្រឿងញៀនមិនឲ្យរីករាលដាលនៅតាមសាលារៀនប៉ុន្តែដើម្បីអាចឲ្យការងារនេះដំណើរការទៅបានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនសូមកិច្ចសហការជាមួយក្រសួងអប់រំយុវជននិងកីឡានិងអាណាព្យាបាលក្នុងការត្រួតពិនិត្យសិស្សដែលសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងការប្រើប្រាស់គ្រឿងញៀននេះបើតាមការបញ្ជាក់របស់លោកមីសវិរិទ្ធ ជាការកត់សម្គាល់នៅក្នុងពិធីប្រជុំផ្សព្វផ្សាយពីផែនការសកម្មភាពនៃយុទ្ធនាការប្រឆាំងគ្រឿងញៀនការទៅពេលកន្លងទៅប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានកំណត់គោលដៅបង្ក្រាបគ្រឿងញៀនទៅលើសិស្សដែលមិនចូលសាលារៀន និងបញ្ជាឲ្យអាជ្ញាធរអនុវត្តការបង្ក្រាបទីតាំងដែលសង្ស័យថាមានការលួចប្រើប្រាស់គ្រឿងញៀនដូចជានៅតាមផ្ទះសំណាក់ក្លឹបកំសាន្តខារ៉ាអូខេនិងកន្លែងម៉ាស្សាជាដើមលោករស់សលីមអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានអះអាងថាក្រសួងបានបង្កើតក្រុមការងាររួចរាល់ហើយសម្រាប់វិធានការប្រយុទ្ធប្រឆាំងគ្រឿងញៀននៅតាមសាលារៀនលោកបញ្ជាក់ថាកន្លងទៅក្រសួងធ្លាប់បានដាក់ចេញនូវយន្តការជាច្រើនដើម្បីបញ្ជ្រាបការយល់ដឹងព
ណាព្យាបាលផងដែរក៏មានបញ្ហាអ្វីគឺគាត់អាចចាក់ទូមកខ្លាឬក៏អាចចាក់ទូអញ្ញាតខ្លួនចាក់ទូមិនកំឡុងមានមកទឹកស្ទើរវិលបញ្ហាទីនេះដើម្បីជួយអន្តរាគមន៍ផងនេះគូជំរាបដថាតកតងតំណឹងរបាយការណ៍បង្ក្រាបគ្រឿងញៀនលោកមេវិរិទ្ធឲ្យដឹងថារហូតមកដល់ពេលនេះការបង្ក្រាបរាប់បញ្ចូលទាំងករណីដាំដុះរាសាទុកជួញដូរនិងប្រើប្រាស់គ្រឿងញៀនបានចំនួន 2,352 ករណីក្នុងនោះឃាត់ខ្លួនជនសង្ស័យនិងអ្នកប្រើប្រាស់គ្រឿងញៀនបានចំនួន 5,396 នាក់ក្នុងនោះមានស្រី 549 នាក់លោកបញ្ជាក់ថាការបង្ក្រាបលោកបញ្ជាក់ថាការបង្ក្រាបភិកច្រើនជាយុវជនមានអាយុចន្លោះពី18ទៅដល់35ឆ្នាំជាអ្នកប្រើប្រាស់គ្រឿងញៀននិងត្រូវបានសម្ដែងកិច្ចខាត់ខ្លួនចាសសម្រាប់ការសង្ខេបជូននៅព័ត៌មានអន្តរជាតិវិញគឺក្រោយមានការបណ្ដេញនិងហាមប្រាមមិនឲ្យរដ្ឋមន្ត្រីតូគីមកកាន់ប្រទេសហូឡង់នោះក្រុមបាតកោជាច្រើនអ្នកបានធ្វើការប្រឆាំងតវ៉ាទៅនឹងបម្រាមនេះមិនត្រឹមតែក្រុមបាតកោដែលខឹងសម្បាននោះទេសម្បីតែលោកប្រធានប្រដីតូគីក៏បានចោទប្រកាន់ធ្ងន់ធ្ងរទៅលើហូឡង់ថាជាជនប្រឆាំងរីកាព័ត៌មាននេះជូនដល់ចេនសុជីតាក្រុមបាតក
ពលរដ្ឋកម្ពុជាមួយពាន់អ្នកបានប្រមូលផ្ដុំគ្នាធ្វើការតវ៉ាទៅខាងក្រៅអាគារស្ថានកុងស៊ុលក្រៅពេលដែលពួកគេទទួលដំណឹងថារដ្ឋមន្ត្រីការបរទេសទូគីត្រូវបានរដ្ឋាភិបាលហូឡង់ហាមមិនឲ្យបំពេញដំណើរទស្សនកិច្ចមកកាន់ទីក្រុងរ៉ូតធើដាំមិនតែប៉ុណ្ណោះអាជ្ញាធរហូឡង់ថែមទាំងបានបណ្ដេញរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការគ្រួសាររបស់ទូគីគឺលោកស្រីសាយ៉ាន់កេកេយ៉ាទៅកាន់តំបន់ព្រំដែន
ប្រធានាធិបតីតូគីនៅខាងមុខស្ថានអគ្គកុងស៊ុលតូគីប្រចាំទីក្រុងរដ្ឋធម្មដោយប្រើប្រាស់សច្ចកែនិងកណ្ដុងបាញ់ទឹកទៅលើក្រុមអ្នកតវ៉ានិងមួយចំនួនទៀតត្រូវបានពូលីវាយនិងដំបងដោយសារតែទង្វើដែលហោឡង់ធ្វើដាក់តូគីបែបនេះហើយទើបប្រធានាធិបតីតូគីបានចាត់ទុកជនជាតិហូឡង់ទាំងអស់ថាជាពួកសហប្រជាការនិងជាពួកណាស៊ីអាឡម៉ង់ចាប់ជាតិ មិនតែប៉ុណ្ណោះលោកអេឌូកែនក៏បាននិយាយថាអេហូឡង់ប្រសិនបានអ្នកលះបង់ទំនាក់ទំនងរវាងទូគីនិងហូឡង់សម្រាប់ជាប្រយោជន៍នៃការបោះឆ្នោតនៅថ្ងៃពុធនេះអ្នកនឹងបាត់បង់តម្លៃមួយការលើកឡើងនេះគឺសំដៅទៅលើការបោះឆ្នោតនៅថ្ងៃទី15ខែមីនានៅអង្កាណាតូចំណែកភាពតានតឹងផ្នែកការទូតរវាងហូឡង់និងទូគីបានកើតឡើងនៅចំពេលដែលអឺរ៉ុប នឹងទីក្រុងអង្ការាកំពុងមើលមុខគ្នាមិនចាំដោយសារតែរឿងរដ្ឋប្រហារមិនបានសម្រេចនៅទូគីនឹងការបោះឆ្នោតប្រជាមតិលើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនៅខែមេសាខាងមុខនេះសូមបញ្ជាក់ដែរថានាយករដ្ឋមន្ត្រីហូឡង់បានបញ្ជាឲ្យរៀបរៀងយន្តហោះដឹករដ្ឋមន្ត្រីការបរទេសរបស់ប្រទេសទូគីមិនឲ្យធ្វើការចោះចោតបានឡើយដោយបានលើកហេតុផលថាដំណើរទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីនិងបង្កជាការគំរាមកំហែងខ្លាំងដល់សន្តិភាពសា
នៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា